សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសៅរ៍ទី 1 ខែកក្កដាឆ្នាំ 2017 នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនិងលោកប៉ិនស៊ីសវណ្ណនឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះ ក្រុង Hong Kong ប្រុកខួប ឆ្នាំ ទី 20 នៃការគ្រប់គ្រងដោយប្រទេសចិន ប្រធានាធិបតីសហរដ្ឋអាមេរិក និងប្រធានាធិបតីកូរ៉េខាងត្បូង បង្ហាញការរួមគ្នាប្រឆាំងនឹងនុយក្លេអែររបស់កូរ៉េខាងជើង ថវិកាផ្នែកថែរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិ ត្រូវកាត់បន្ថយ 600 លានដុល្លារ រដ្ឋមន្ត្រីមហាផ្ទៃបារាំង អាឡឺម៉ង់ និង អ៊ីតាលី ពិភាក្សាគ្នា អំពី វិបត្តិ ជនចំណាក ស្រុក នៅ ប្រទេស អ៊ីតាលី នៅ ក្នុង ការ ផ្សាយ របស់ VOA នៅ រាត្រី នេះ យើង មាន សេចក្តី រាយ ការណ៍ អំពី លទ្ធភាព ជួប ជុំ គ្រួ សារ វិញ របស់ បុរស ខ្មែរ ម្នាក់ នៅ រដ្ឋ មីនីសូតា នៅ តែ ស្រពិច ស្រពិល ហើយ នឹង សេចក្តី រាយ ការណ៍ អំពី ក្រុម អ្នក បរិស្ថាន ថៃ ស្វែងរក ការ បន្ធូរ បន្ថយ ការ រឹត បន្តឹង លើ ការ តវ៉ា លោក អ្នក នាង នឹង បាន ស្ដាប់ សេចក្តី រាយ ការណ៍ ទាំង នេះ ហើយ នឹង សេចក្តី រាយ ការណ៍ មួយ ចំនួន ទៀត ក្រោយ ព័ត៌មាន អន្តរជាតិ ដែល ផ្សាយ ផ្ទាល់ ដោយ លោក ឈឹម សុមេត និង លោក ប៉ិន ស៊ី សវណ្ណ សូម អញ្ជើញ លោក សុមេត មុន ចា អរគុណ លោក ប្រធានាធិបតី ចិន ស៊ី ជីនពីង បាន ធ្វើ ជា អធិបតី ក្នុង ពិធី ស្បត់ សច្ចា ប្រណិធាន ចូល កាន់ តំណែង នាយ លោក ស្រី ខារី ឡាំ ជាមេដឹកនាំ ថ្មី នៃ ទីក្រុង ហុងកុង នៅ ថ្ងៃ ខួប ឆ្នាំ ទី 20 នៃ ការ ប្រគល់ ក្រុង នេះ ពី អាជ្ញាធរ អង់គ្លេស ឲ្យ ស្ថិត នៅ ក្រោម ការ ត្រួត រា របស់ ប្រទេស ចិន វិញ ក្រុង ជាតិ របស់ ប្រទេស ចិន និង ក្រុង ហុងកុង បាន ត្រូវ បង្ហូត នៅ ក្នុង ពិធី ក្រៅ អាគារ នៅ ថ្ងៃ សៅរ៍ នេះ ដែល បាន ប្រព្រឹត្ត ទៅ នៅ កន្លែង ដដែល នៅ ជិត កំពង់ ផែ ដែល នៅ ទី នោះ អភិបាល ក្រុង អង់គ្លេស ចុង ក្រោយ បង្អស់ បាន ប្រគល់ ក្រុង នេះ ឲ្យ ស្ថិត នៅ ក្រោម ការ គ្រប់គ្រង របស់ ប្រទេស ចិន វិញ កាល ពី ឆ្នាំ 1997 លោក ស្រី ខារី ឡាំ ប្រធាន ប្រតិបត្តិ ថ្មី នៃ ទីក្រុង ហុងកុង ដែល បាន ទទួល ការ យល់ ព្រម ពី រដ្ឋាភិបាល ក្រុង ពេកាំង បាន ស្បត់ សច្ចា ប្រណិធាន នៅ ថ្ងៃ សៅរ៍ នេះ ថា បំរើ ប្រទេស ចិន និង ក្រុង ហុងកុង លោក ស្រី បាន ត្រូវ ជឿ ស្ដង ដោយ ពួក អ្នក បោះ ឆ្នោត ហុងកុង តិច ជាង 1% នៅ ក្នុង ដំណើរ ការ មួយ ត្រូវរិះគន់ ខ្លាំង ដោយ ពួក សកម្ម ជន លំអៀង ទៅ ខាង លទ្ធិ ប្រជាធិបតេយ្យ ថា គ្មាន យុត្តិធម៌ ឡើយ នៅពេល លោក ដូណាល់ ត្រាំ ជួប ជាមួយ នឹង ប្រធានាធិបតី កូរ៉េ ខាង ត្បូង កាល ពី ថ្ងៃ សុក្រ នៅ សីតវិមាន លោក ប្រធានាធិបតី សហរដ្ឋ អាមេរិក បាន ប្រកាស ថា សហរដ្ឋ អាមេរិក អស់ ការ អត់ ធ្មត់ ជាមួយ នឹង ប្រទេស កូរ៉េ ខាង ជើង ហើយ ថ្លែង នៅ ឧទ្យាន Rose Garden ជាមួយ នឹង លោក Moon Jae-in ប្រធានាធិបតី កូរ៉េ ខាង ត្បូង លោក ត្រាំ បាន បដិញ្ញា ធ្វើ ការ តប តល ដែល មាន ការ តាំង ចិត្ត ប្រឆាំង កម្មវិធី មីស៊ីល និង នុយក្លេអែរ របស់ រដ្ឋាភិបាល ក្រុង ព្យុងយ៉ាង លោក ត្រាំ បាន និយាយ ថា ដំណាក់ កាល យុទ្ធសាស្ត្រ អត់ ធ្មត់ ជាមួយ របប កូរ៉េ ខាង ជើង បាន បរាជ័យ ការ អត់ ធ្មត់ មាន រយៈ ពេល ច្រើន ឆ្នាំ ហើយ បរាជ័យ និយាយ ត្រង់ ទៅ ការ អត់ ធ្មត់ នេះ ដល់ ទី បញ្ចប់ ហើយ លោក ប្រធានាធិបតី ថ្លែង ដូច នេះ ដោយ យោង ដល់ វិធានការ របស់ រដ្ឋបាល មុន ចំពោះ ប្រទេស កូរ៉េ ខាង ជើង លោក ត្រាំ និង លោក មូន មាន ទស្សនៈ ខុស គ្នា អំពី វិធានការ ជាក់លាក់ ក្នុង ការ គៀប សង្កត់ ឲ្យ កូរ៉េ ខាង ជើង លះ បង់ កម្មវិធី អាវុធ នុយក្លេអែរ របស់ ខ្លួន មេដឹកនាំ ទាំង ពីរ ក៏ បាន រិះគន់ ទស្សនវិជ្ជា ខ្លះ នៃ កិច្ច សហប្រតិបត្តិការ ការពារ របស់ ប្រទេស ទាំង ពីរ ផង ដែរ ប៉ុន្តែ កាល ពី ថ្ងៃ សុក្រ មេដឹកនាំ ទាំង ពីរ បាន ដាក់ វិធានការ បង្រួប បង្រួម គ្នា ក្រោយ កិច្ច វិភាសា ដែល មាន រយៈ ពេល ប្រហែល 30 នាទី យូរ ជាង កាល វិភាក លោក មូន បាន សរសើរ ការ តាំង ចិត្ត និង ចំហ ហេតុ ផល និយម របស់ លោក ត្រាំ ហើយ បាន និយាយ ថា លោក ទាំង ពីរ អាច ធ្វើ ការ មូល មតិ គ្នា ទូលំ ទូលាយ សម្រាប់ កិច្ច ការ នានា មាន តាំង ពីចំណង តាក់ទង ផ្នែក ការ២ រហូត ដល់ បញ្ហា នុយក្លេអែរ របស់ កូរ៉េ ខាង ជើង សេតវិមាន និយាយ ថា មេដឹកនាំ ទាំង ពីរ បាន បដិញ្ញា បន្ត សហការ គ្នា ជិត ស្និទ្ធ ដើម្បី សម្រេច ឲ្យ បាន គោល ដៅ រួម ក្នុង ការ រំសាយ កម្មវិធី នុយក្លេអែរ ដែល អាច ទៀងទាត់ បាន ឬ ប្រែ ក្រឡាស់ បាន ដោយ វិធានការ សន្តិភាព លោក មុន និយាយ ថា បញ្ហា នុយក្លេអែរ កូរ៉េ ខាង ជើង ត្រូវ តែ ដោះ ស្រាយ ឲ្យ បាន មិន អាច បរាជ័យ បាន នោះ ទេ កូរ៉េ ខាង ជើង មិន ត្រូវ មើល ស្រាល ការ តាំង ចិត្ត រឹងមាំ របស់ ប្រទេស កូរ៉េ ខាង ត្បូង និង សហរដ្ឋ អាមេរិក អំពី បញ្ហា នេះ ទេ
អលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានលើផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានីវ៉ាស៊ីនតោនកាលពីថ្ងៃសុក្រមហាសន្និបាតអង្គការសហប្រជាជាតិបានបោះឆ្នោតយល់ព្រមកាត់បន្ថយប្រាក់600រយលានដុល្លារពីថវិកាខាងថៃរដ្ឋាភិបាលសន្តិភាពប្រចាំឆ្នាំរបស់អង្គការនេះដែលមានប្រាក់ជិត8000លានដុល្លារចំណាត់ការនេះមានឡើងនៅពេលមានគម្រិតសង្កត់ពីរដ្ឋបាលត្រឹមដែលធ្វើវិភាគទីន ជាង1%នៃថវិកាប្រចាំឆ្នាំរបស់មន្ត្រីនេះក៏ប៉ុន្តែលោកអគ្គលេខាធិការអង្គការសហប្រជាជាតិអន្តូនីយ៉ូហ្គូទេរេសដែលបានចូលកាន់តំណែងកាលពីថ្ងៃទី1ខែមករាក៏បានអំពាវនាវឲ្យមានកំណត់ស្បងអង្គការសហប្រជាជាតិដោយមានរួមបញ្ចូលទាំងការថែរក្សាសន្តិភាពផងដែរការថែរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិដែលគ្រប់គ្រងទីហ៊ាន ពលិសនឹងជនស៊ីវិលមួយសានមួយម៉ឺនអ្នកនៅក្នុងបេសកកម្មដប់ប្រាំមួយបានខិតនៅក្រោមការរិះគន់យ៉ាងខ្លាំងកាលពីប្រមាណឆ្នាំថ្មីៗនេះអំពីក្រុមទាហានគ្មានវិន័យដែលជួនកាលគ្មានជោគជ័យក្នុងការការពារពលជនស៊ីវិលហើយថែមទាំងបានរំលោភខាងកម្មតណ្ហាឬពួកគេថែមទៀតផងនៅក្នុងប្រទេសហេតីគេបានបន្ទោស ពួកអ្នកថែរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិថាបាននាំឲ្យមានការវាយស្បាត់ជំងឺអាសន្នរោគនៅក្នុងប្រទេសជាកោះនេះផងដែរតែបានបណ្ដាលឲ្យមនុស្សមានជំងឺនេះនិងស្លាប់រាប់ពាន់នាក់ក៏ប៉ុន្តែទោះណាជាគ្មានប្រសិទ្ធភាពនិងមានបញ្ហាក៏ដោយក៏ពួកទាហានមួយឃីវដោយដែលគេបានស្គាល់ពួកទាហានថែរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិដោយសារមួយដែលពួកគេពាក់ នៅតែបំពេញមុខនីតិសំខាន់មួយនៅក្នុងប្រទេសនានាដែលមានអស្ថិរភាពនៅទីនោះក្រុមជនស៊ីវិលត្រូវការឲ្យមានកិច្ចការពារត្រូវការជំនួយខាងមនុស្សធម៌និងស្ថាប័នមានស្ថិរភាពលោកយូលីហាន់នំនាយកជាន់ខ្ពស់នៃអង្គការយុទ្ធនាការធ្វើឲ្យពិភពលោកមានភាពល្អប្រសើរជាងមុនដែលភាសាអង់គ្លេសហៅថា Better World Campaign ដែលធ្វើការដើម្បីកែលម្អទំនាក់ទំនងខ្លាំងជាងមុនរវាងសហរដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិបាននិយាយថានេះជាសេចក្តីថ្លៃថ្នូរដ៏ធំធេងលោកហាន់នឹមបានថ្លែងទៀតថាមានការស្រាវជ្រាវច្រើនទស្សវត្សមកហើយបានបង្ហាញថានៅពេលណាមានប្រកាសនិងគ្រឿងឧបករណ៍គ្រប់គ្រាន់ក្រុមអ្នកថែរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិអាចធ្វើឲ្យមានការផ្លាច់ពីមុនក្នុងការបញ្ជាកុំឲ្យមានសង្គ្រាមឡើងវិញនិងក្នុងការ កិច្ចការពារក្រុមជនស៊ីវិលថែមទៀតផងរដ្ឋមន្ត្រីមហាផ្ទៃរបស់ប្រទេសបារាំងអាល្លឺម៉ង់និងអ៊ីតាលីនឹងជួបគ្នានៅទីក្រុងប៉ារីនៅថ្ងៃអាទិត្យស្អែកនេះដើម្បីជួយប្រទេសអ៊ីតាលីដោះស្រាយបញ្ហាជនចំណាកស្រុកដោយច្រើនដែលបានទៅដល់ឆ្នេរសមុទ្ររបស់ប្រទេសនេះ ប្រទេសអ៊ីតាលីកំពុងតស៊ូឆ្លើយតបនឹងការហោចូលនៃជនចំណាកស្រុកច្រើនម៉ឺននាក់ហើយនៅសប្តាហ៍នេះប្រទេសអ៊ីតាលីបានគម្រាមបិទកំពង់ផែមិនឲ្យទូកសង្គ្រោះជនចំណាកស្រុកចូលចតដើម្បីបង្ខំឲ្យទូកទាំងនោះធ្វើដំណើរទៅប្រទេសផ្សេងទៀតដែលនៅជាប់សមុទ្រមេឌីតឺរ៉ាណេដែរមន្ត្រីនានានិយាយថានៅថ្ងៃអាទិត្យស្អែកនេះនៅទីក្រុងប៉ារីលោកជារ៉ាតគូលុំរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងនិងលោកថូម៉ាស់
Andris Aramopoulos ឧត្តមស្នងការ សហភាព អឺរ៉ុប សម្រាប់ ជនភៀសខ្លួន ដើម្បី ពិភាក្សា អំពី ស្ថានភាព នេះ រហូត មកដល់ ពេល នេះ ប្រទេស អ៊ីតាលី មាន ជន ចំណាក់ ស្រុក 82,000 នាក់ នៅ ឆ្នាំ នេះ ប្រទេស អ៊ីតាលី ខ្លាយ ជា ទិសដៅ សំខាន់ នៃ ការ ធ្វើ ដំណើរ របស់ ជន ចំណាក់ ស្រុក អាហ្វ្រិក ភាគ ច្រើន ដែល ធ្វើ ដំណើរ ទៅ អឺរ៉ុប ក្នុង រយៈ ពេល ដូច គ្នា នេះ មាន ជន ចំណាក់ ស្រុក ជាង 2,000 នាក់ បាន ស្ដាប់ ក្នុង ការ ធ្វើ ដំណើរ ពី អាហ្វ្រិក ខាង ជើង International Organization for Migration, Hakata IOM, IOM បានថ្លែងថាកណូតនេះបានចាប់ផ្តើមលិចកាលពីថ្ងៃច័ន្ទ
តែប៉ុន្មានម៉ោងក្រោយពីបានជួយដំណើរចេញពីប្រទេសនេះក្នុងផ្នែកខាងជើងនៃទ្វីបអាហ្រិកនាវាមួយបានជិតទីនោះបានជួយសង្គ្រោះមនុស្សបាន 80នាក់ហើយបានប្រគល់ជនទាំងនេះទៅឲ្យនាវាយុទ្ធអង់គ្លេសឈ្មោះ អឡូណានៀងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលើកទី2 តោះទៅទៀតនេះលោកឈឹមសមេតនិងលោកប៉ិនស៊ីសវណ្ណនឹងជួនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2ប្រទេសឥណ្ឌាចេញច្បាប់កំណែតម្រង់ពន្ធដារថ្មីពួកអ្នកដាក់គ្រាប់បែកអត្តឃាតយកពួកទីហិនលីបងជាទីដៅនៃការវាយប្រហារក៏ប៉ុន្តែបានសម្លាប់តែខ្លួនឯង តុលាការសហព័ន្ធក្រុងញូវយ៉កអាចនឹងរឹបអូសអគារពាក់ព័ន្ធនឹងរដ្ឋាភិបាលក្រុងអ៊ីរ៉ង់តទៅទៀតនេះលោកឈឹមសុមេតនិងលោកប៉ិនស៊ីសវណ្ណនឹងជួនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកចា៎អរគុណបរិមាណអ្នកបានត្រូវចាប់ប្រកាន់ពីបទចាប់ពង្រត់និស្សិតចិនម្នាក់ដែលរៀននៅឯមជ្ឈមណ្ឌលមហាវិទ្យាល័យ Urbana Champaign នៃសកលវិទ្យាល័យរដ្ឋអ៊ីលីណូយក្នុងផ្នែកកណ្ដាលនៃរដ្ឋនេះឈ្មោះប្រេនគ្រីស្ទិនសិនអាយុ58ឆ្នាំបានត្រូវចាប់ប្រកាន់កាលពីថ្ងៃសុក្រពីបទចាប់ពង្រត់នាងយីងយីងហ្សាងអាយុ26ឆ្នាំអាជ្ញាធរមានចំណុចថានាងស្លាប់ហើយគ្រីស្ទិនសិនមិនចេញបង្ហាញខ្លួននៅក្នុងតុលាការសហព័ន្ធនៅថ្ងៃច័ន្ទនាងហ្សាងបានត្រូវចាប់ពង្រត់កាលពីថ្ងៃទី9ខែមិថុនានៅពេលនាងធ្វើដំណើរ ទៅចុះហត្ថលេខាលើកិច្ចព្រមព្រៀងជួបផ្ទះអាផាតមង1នៅក្នុងទីក្រុងអឺបាណារដ្ឋអ៊ីលីណូយពួកអ្នកស៊ើបអង្កេតនិយាយថារូបវីដេអូបង្ហាញឲ្យឃើញស្ត្រីវ័យក្មេងម្នាក់ឡើងជិះឡានម៉ាកសាធិនអស្ត្រាពណ៌ខ្មៅមួយគ្រឿងដែលមានភិនភាកដូចរថយន្តរបស់គ្រីស្ទិនសិនបើតាមសេចក្តីថ្លែងមួយរបស់ការិយាល័យ FBI ដាក់ក្នុងតុលាការសហព័ន្ធថាគ្រីស្ទិនសិនបានខិតនឹងក្រោមតាការខ្លំមើលនៅពេលពួកភ្នាក់ងារបានលើកគាត់និយាយថាគាត់បានចាប់ពង្រត់នាងហ្សាងឯកសារតុលាការនិយាយថាគ្រីស្ទិនសិនបានយាយប្រាប់ពួកអ្នកស៊ើបអង្កេតថាគាត់បានដឹកស្ត្រីអាស៊ីម្នាក់តែគាត់បានឲ្យនាងចេញពីឡាននៅពេលនាងស្លន់ស្លោនៅក្រោយគាត់បើកខុសផ្លូវឪពុកនាងហ្សាងបានធ្វើដំណើរមកកាន់សហរដ្ឋអាមេរិក ដើម្បីឲ្យបានលើកចិត្តការស្វែងរកកូនស្រីលោកបានលើកយីនៅក្នុងការអង្វរកមួយដល់ជនណាដែលបានចាប់ពង្រត់កូនស្រីលោកនៅក្នុងសេក្រារីសុភមួយជាមួយទីភ្នាក់ងារព័ត៌មានអាស៊ូសៀតប្រេសថាយើងនឹងអត់អោនដល់អ្នកក៏ប៉ុន្តែសូមអ្នកដោះលែងយីងយីងទៅនាងយីងយីងហ្សាងជាអ្នកចេះដឹងខាងហ្វូតូសិនទេទិកនិងជានឹងខាងផលិតដំណាំផងដែរ ប្រទេសឥណ្ឌាបានដាក់កំណែតម្រង់ពន្ធដារថ្មីក្នុងរយៈពេលខ្លីកាលពីពាក់កណ្ដាលអាទិត្យថ្ងៃសុក្រហើយវានឹងធ្វើឲ្យប្រទេសដែលមានមនុស្ស 1,300 លាននាក់នេះក្លាយជាប្រទេសមានសេដ្ឋកិច្ចទីផ្សារតែមួយច្បាប់ពន្ធដារលើទំនិញនិងសេវានេះនឹងជំនួសភាពស្មុគស្មាញនៃការកំណត់ពន្ធដារជាង 10 របៀបដែលមានការភាន់ច្រឡំច្បាប់នេះប្រើតែការកំណត់ពន្ធដារប្រភេទតែមួយហើយលុបបំបាត់ឧបសគ្គសេដ្ឋកិច្ចរវាងរដ្ឋនិងរដ្ឋ ប៉ុន្តែអន្តរការនៃការកែតម្រង់នេះកំពុងនាំឲ្យមានចលាចលប្រព័ន្ធពន្ធដារថ្មីនេះនាំឲ្យមានកោតកម្មការតវ៉ានិងកង្វល់ខ្លះដែលថាវាអាចរំខានដល់មុខរបររកស៊ីជាច្រើនដែលមិនបានត្រៀមខ្លួនសម្រាប់ទីផ្សារសេដ្ឋកិច្ចអេឡិចត្រូនិកនៅក្នុងផ្សារជាច្រើនទូទាំងប្រទេសឥណ្ឌាមានការភាន់ច្រឡំក្នុងចំណោមអ្នកលក់នៅតាមហាងតូចៗនិងពាណិជ្ជករដែលច្រើនទស្សវត្សរ៍មកនេះប្រើសិភើបញ្ជីគិតលុយហើយចេញវិក្កយបត្រជាក្រដាស
ាថ្មីដែលតម្រូវឲ្យពន្ធបង់ពន្ធតាមប្រព័ន្ធអ៊ីនធឺណិតជារៀងរាល់ខែ។
Voice of America. VOA. Kong yo thien nei prateh Libang ban yei tha puok neak dak krob aik atthakit dai yok chit ti dau nei ka vie praha neu puok thien ratthapibal Libang chmoak chae che knong ti sang lumleuk thang krom chun phiek khluon tam prom dan ruvieng prateh Siri neu prateh Libang ka pisai sok ban samlap tae khluon aing hai ban thuer aoy thien 7 neak trel robuh Batam Secret Sanka Murbakong Top Chinkuk Ta, Putin Ratapibal, Banchmot Chache, Conlan Tang Lunar Tan Mui, Nikon Krong Prum Lan Azal, Kapi Prut Hai Sok, Nepil Minkavi Panu, Min Lakrobai at the Kit Pramnet, Nung Barah Manakit, the Bank of Wang Krobai Lai, Lak Putin, Nepil Puki Chache, Rokes up Krun Putin Chops and Sai, Tapper Pritlum, Knong T Tang Lunar Tan, Chunpi Krunlu. បានបំទុខ្លួនឯងនៅពេលពួកទាហានឆ្មាក់ចូលឆាច់ឆេក្នុងជំរំជនភៀសខ្លួនអាល់នូបានដាល់អោតទាហានបីនាក់ត្រូវរបួសចៅក្រមតុលាការសហព័ន្ធក្រុងញូវយ៉កបានសម្រេចការវិថ្ងៃប្រហោះថាអគារខ្ពស់មួយដែលតំណងជាមានទំនាក់ទំនងជាមួយរដ្ឋថាភិបាល ប្រទេសអ៊ីរ៉ង់អាចនឹងត្រូវរដ្ឋាភិបាលសហរដ្ឋអាមេរិករឹបអូសនេះជាក្តីក្តាមដែលរដ្ឋអាជ្ញាជាច្រើននិយាយថាជាសំណុំរឿងស៊ីវិលធំបំផុតតែមួយគត់ទាក់ទងនឹងភេរវកម្មក្នុងប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកចៅក្រមរកឃើញថាមូលនិធិ អាឡាវីហ្វោនដេសិនដែលជាមូលនិធិមនុស្សធម៌បង្កើតដោយស្ដេចប្រទេសអ៊ីរ៉ង់នៅទសវត្សរ៍1970ត្រូវបានគេខ្លែងបន្លំឲ្យគេជឿថាជាមូលនិធិអាសាត្រូវបានលក់ទៅឲ្យអ្នកវិនិយោគឯកជនក្រោយពេលដែលសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មលើប្រទេសអ៊ីរ៉ង់កាលពីឆ្នាំ1995 លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានសរសេរតាមទ្វីតទ័រការពីថ្ងៃសុក្រថាលោកបញ្ជូនជំនួយរបស់សហព័ន្ធទៅកាន់ទីក្រុងឈីកាហ្គោដើម្បីជួយបង្ក្រាបអំពើហិង្សាដែលមានកម្រិតខ្ពស់នៅក្នុងទីក្រុងនេះដែលស្ថិតនៅក្នុងផ្នែកកណ្ដាលខាងលិចនៃសហរដ្ឋអាមេរិកសេចក្តីថ្លែងរបស់ត្រាំនៅក្នុងទ្វីតទ័រមានឡើងនៅមុនការប្រកាសមួយដោយការិយាល័យសហរដ្ឋអាមេរិកខាងសុរ៉ាថ្នាំជក់អាវុធ នៅក្នុងកម្មវិធី Fox and Friends ដោយលោកបានសុំឲ្យការិយាល័យរបស់រដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្ររដ្ឋអាមេរិកចោទប្រកាន់ករណីកំភ្លើងនៅក្នុងទីក្រុងឈីកាហ្គោឲ្យបានម៉ត់ចត់និងឲ្យបានខ្លាំងក្លាជាងមុនថែមទៀត តទៅនេះជាបទពិចារណាកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំង របាយការណ៍ដែលបានចេញផ្សាយនាពេលថ្មីៗនេះបានបង្ហាញពីស្ថានភាពសិទ្ធិមនុស្សមានសភាពយ៉ាប់យ៉ឺនកំពុងបន្តកើតមាននៅក្នុងប្រទេសអ៊ីរ៉ង់ការរំលោភបំពានដែលកំពុងតែកើតឡើងនេះបង្ហាញពីឧបសគ្គដែលលោកប្រធានាធិបតីហាសានរូហានីត្រូវជំនះឱ្យបានដោយដែលលោកបានសន្យានៅក្នុងយុទ្ធនាការរោគសម្លេងឆ្នោតរបស់លោកថានឹងធ្វើឱ្យស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសនេះមានភាពប្រសើរឡើង
ចាប់តាំងពីលោកហាសានរូហានីបានត្រូវជ្រើសរើសឲ្យធ្វើជាប្រធានាធិបតីបន្តទៀតកាលពីខែឧសភាមកមជ្ឈមណ្ឌលឃ្លាំមើលសិទ្ធិមនុស្សនៅក្នុងប្រទេសអ៊ីរ៉ង់រាយការណ៍មកថាមានសកម្មជននយោបាយនិងសកម្មជនសិទ្ធិមនុស្សចំនួន8នាក់ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារ4ឆ្នាំពីបទនិយាយនិងផ្សព្វផ្សាយសៀវភៅនិយាយពីភាពជាស្ត្រីនៅក្នុងប្រទេសអ៊ីរ៉ង់ សាសនាបាហាយម្នាក់ឈ្មោះហ្វាហ្សាតសាហ្វីត្រូវបានបណ្ដេញចេញពីសាលាអរិយៈពេលមួយឆមាសអំឡុងពេលលោកស្ថិតក្នុងឆ្នាំចុងក្រោយនៃថ្នាក់បរិញ្ញាបត្រនៅឯសាកលវិទ្យាល័យអ៊ីស្លាមិកអាហ្សាតដោយសារតែសាកលវិទ្យាល័យបានដឹងថាលោកបានចូលរួមជាមួយសាសនាបាហាយ នៅថ្ងៃដែលលោកណាវិតខាន់ចានីអ្នកការពារសិទ្ធិមនុស្សនិងជាសកម្មជនការពារសិទ្ធិអ្នកកាន់សាសនាបាហាយត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញនោះគេបានប្រាប់លោកថាលោកត្រូវមានទោសពីបទឧក្រិដ្ឋមួយឆ្នាំទៀតក្នុងនោះដែរអតីតបេក្ខជនប្រធានាធិបតីពីររូបគឺលោកមេឌីហារូប៊ីនិងលោកមៀហ៊ូសែនមូសាវីរួមទាំងភរិយារបស់លោកមូសាវីគឺលោកស្រីហ្សារ៉ារ៉ាណាវ៉ាត់កំពុងជាប់ឃុំឃាំងនៅក្នុងផ្ទះនៅឡើយបន្ទាប់បីជាមានស
ប្រជាធិបតេយ្យសិទ្ធិមនុស្សនិងការងារនាពេលថ្មីថ្មីនេះបានថ្លែងថាសហរដ្ឋអាមេរិកប្រាជ្ញាថានឹងដាក់សម្ពាធទៅលើរដ្ឋាភិបាលអ៊ីរ៉ង់ដើម្បីការពារមូលដ្ឋានគ្រឹះនៃសេរីភាពរបស់ពលរដ្ឋអ៊ីរ៉ង់លោកស្រីបណិតបានថ្លែងយ៉ាងដូចនេះថា We continue to promote human rights in Iran in a wide variety of ways. In particular, I would recall our acting spokesperson statement. យើងបន្តលើកកម្ពស់សិទ្ធិមនុស្សនៅក្នុងប្រទេសអ៊ីរ៉ង់តាមរយៈវិធីសាស្ត្រច្រើនយ៉ាងឆ្លៀតឱកាសនេះខ្ញុំសូមរំលឹកឡើងវិញនៅសេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យស្ដីទីរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកដែលបានថ្លែងកាលពីថ្ងៃទី14ខែកុម្ភៈកន្លងទៅនេះអំពាវនាវឲ្យដោះលែងលោកមេឌីហារូប៊ីលោកមៀហូសែនមូសាវីនិងលោកស្រីហ្សារ៉ារ៉ាណាវ៉ាត់លោកស្រីក៏បានថ្លែងបញ្ជាក់ថាសហរដ្ឋអាមេរិកបានអំពាវនាវម្ដងហើយម្ដងទៀតឲ្យរដ្ឋាភិបាលអ៊ីរ៉ង់ដោះលែងអ្នកទោសមនសិការរួមទាំងសមាជិកនិងមេដឹកនាំរបស់សហគមន៍សាសនាបាហាយនៅក្នុងប្រទេសអ៊ីរ៉ង់ផងដែរលោកស្រីប៊ឺណេតបានថ្លែងបន្តទៀតថា Freedom of belief is a fundamental human right andcontinued imprisonment សេរីភាពសាសនាគឺជាមូលដ្ឋានគ្រឹះនៃសិទ្ធិមនុស្សការបន្តជាប់ឃុំឃាំងរួមទាំងការទទួលរងការរំលោភបំពាននៅក្នុងពន្ធនាគារគឺពិតជាហួសព្រំដែនដែលខ្ញុំគិតថាវាពិតជាសំខាន់ណាស់សម្រាប់សហរដ្ឋអាមេរិកលោកស្រីបានណាត់បានថ្លែងបន្តក្នុងសម្ដីដើមថាយើងនឹងបន្តធ្វើឲ្យប្រទេសអ៊ីរ៉ង់ត្រូវទទួលខុសត្រូវនៅទង្វើរំលោភបំពានសិទ្ធិមនុស្សទាំងនេះដោយដែលលោករដ្ឋមន្ត្រីការបរទេសរិចស្ទីលសិនបានថ្លែងនៅក្នុងសន្ទរកថារបស់លោកនៅថ្ងៃបោះឆ្នោតជ្រើសរើសលោករូហានីជាប្រធានាធិបតីម្ដងទៀតថាសហរដ្ឋអាមេរិកសង្ឃឹមថាលោកនឹងស្ដារឡើងវិញនូវសិទ្ធិមនុស្សសម្រាប់ឲ្យពលរដ្ឋអ៊ីរ៉ង់មានសេរីភាពក្នុងការបញ្ចេញមតិសេរីភាពក្នុងការប្រមូលផ្ដុំដែលអាចឲ្យពលរដ្ឋអ៊ីរ៉ង់អាចរស់រានមានជីវិតបានក្នុងផ្លូវដែលពួកគេគួរទទួលបានលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណនៅក្នុងការជំរុញខ្លាំងមួយដល់ហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូននៃប្រទេសថៃរដ្ឋាភិបាលយុធធានៃប្រទេសនេះមានកំណត់នឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយជាមួយប្រទេសចិនមានទឹកប្រាក់ជាង 5,000 លានដុល្លារសម្រាប់បណ្ដាញផ្លូវដែកភ្លើងមួយមានល្បឿនលឿនដំណាក់កាលទី1នៃផ្លូវដែកនេះគឺជាផ្លូវរទេះភ្លើងមានចម្ងាយ252គីឡូម៉ែត្រពីទីក្រុងបាងកកទៅកាន់នគររដ្ឋសីមាជាជំហានសំខាន់មួយនៅក្នុងផ្លូវរទេះភ្លើងដែលនៅពេលកសាងរួចសាច់ហើយនឹងបន្តចម្ងាយ1260គីឡូម៉ែត្រទៅកាន់ទីក្រុងគុនមីងក្នុងខេត្តយូណាន់នៃប្រទេសចិនដំណាក់ការបន្តនៃផ្លូវរទេះភ្លើងនេះគឺនឹងទៅដល់ព្រំដែននឹងទៅដល់ព្រំដែនថៃជាមួយនឹងប្រទេសលាវពួកអ្នកវិភាគយល់ឃើញថា
ផ្លូវដែលផ្លូវនេះជាការពង្រីកការផ្ដាំគំនិតផ្លូវខ្សែក្រវ៉ាត់មួយនៃប្រទេសចិនដែលភាសាអង់គ្លេសហៅថា One Belt One Road ដែលពង្រីកពាណិជ្ជកម្មក្នុងតំបន់និងវិនិយោគគម្រោងការនេះក៏គូបញ្ជាក់អធិបតេយ្យរបស់ប្រទេសចិនដែលកាន់ខ្លាំងឡើងខ្លាំងឡើងក្នុងតំបន់នោះដែរកិច្ចព្រមព្រៀងនេះដែលគេរំពឹងថានឹងត្រូវចុះសិលាខាក្នុងខែកក្កដានេះមានឡើងនៅក្រៅការពន្យារពេលជិត 2 ឆ្នាំក្នុងកិច្ចចរចាដែលសេចក្តីល្អិតល្អន់ចុងក្រោយមកអស់មិនទាន់បានលើកសម្ដែងឲ្យដឹងជាសាធារណៈនៅឡើយទេ ដែលជាបណ្ដាញព័ត៌មានដ៏ធំស្រដៀងនឹងទ្វីតដែរហើយដែលមានអ្នកប្រើប្រាស់300លាននាក់សរសេរអត្ថបទនិងបង្ហោះវីដេអូវិធានការនេះធ្វើឡើងមុនកិច្ចប្រជុំសំខាន់មួយរបស់គណៈបក្សកុម្មុយនីស្តចិនដែលនឹងធ្វើការផ្លាស់ប្តូរទ្រង់ទ្រាយធំក្នុងជួរថ្នាក់ដឹកនាំកម្ពុជានៅឆ្នាំនេះមានដែលគេជឿថាដាក់ដោយពួកសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមISIS បានបណ្ដាលឲ្យជនស៊ីវិលប្រាំពីរនាក់បាត់បង់ជីវិតកាលពីថ្ងៃសុក្
កម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com